ជុំស្រះអ៊ំឥឡូវមានត្រីក្រាមទៀតប៉ុលយក កុំមកកូន ឃើញចឹងចឹងកុំថាខ្ញុំចោលខ្ញុំមិនចោលបងប្អូន ហេអត់កំណើតហើយក៏ឲ្យឯងប្រមាណហ៎អញខំទៅ បងប្អូនមើលហើយស្រះខ្ញុំជ្រៅណាស់គុំថាត្រឹមកងកែបបងប្អូនត្រឹមកកែបកកងាហ្នឹងបងប្អូនអើយនេះបងប្អូនជាប់មួយថ្ងៃឯងបានក្តាប់ក្រឹមមួយ បើនិយាយពីអាមួយនេះវិញអត់កណើតចាំសុំតែក្រុមគេដូចអាចចឹងអត់អល់បើនិយាយពីអាកន្លែងនេះវិញខ្ញុំឲ្យវាចុះទៅជាប់កន្លែងរឿងជ្រៅខ្ញុំដឹងតែវាខ្ពស់ព្រោះកន្លែងហ្នឹងមានតែវាទេតែអាចនេះបានស្រាប់តែកន្លែងហ្នឹងខ្ញុំភ្លេចប្រាប់បងប្អូនវាបោះឈ្នាងចោលមិនស្មានតែកពើបលយក ប្រហោងពោះប៉ិនក្តាត់ជុលហ៎ បើនិយាយពីអាម៉ាក់ខ្ញុំនេះខំយកក្រឹមយកមកអួតបងប្អូន តែបានសិតតែចៃក្រឹមអាបលយកដល់ពេលរៀបទៅផ្ទះវិញរកផ្លូវចុះមិនឃើញខ្លាចតែមុតគូតបលយកបើពីអ្នកក្រខ្ញុំនោះក្លើសខ្ញុំទៀតខ្លាចមុតគូតជាងខ្ញុំទៀត ក្រឹមយើងបានប៉ុណ្ណឹងចែកគ្នាវាយគ្នាចងប់ទម្រាំបានប៉ុណ្ណឹងបានប៉ុណ្ណឹងបងប្អូនចាំស្អែកចាំធ្វើវីដេអូឲ្យបងប្អូនទៀតទៀតបាយបាយបងប្អូនចាំស្អែកចាំទស្សនាវីដេអូថ្មីបងប្អូន អត់កំណើតហើយក៏ឲ្យឯងប្រមាណហ៎អញខំទៅវាទៅស្រែមើលស្រូវមើលគោក